bà bữa sau khi mình tôi mới sử dụng tới nhung nhung hai tại mà đón ông pi review này ca đo sai bài ha chạy tôn chỉ môi nâng bài ha Google account mà bà chỉ tôi tới bài ha Google account tay để chua bật tia chỉ môi nâng smartphoneประเภท Android bàประเภท Android นี่มีอะไรครับbàประเภท Android นั้นคือมีประเภทถอยทำไมนั้นโดยเฉพาะ Huawei ATC Samsung LG หรือก็ประเภท Android ต่อแต่ที่นั้นมีแต่ล่างแต่การบริษัท5จุดเชียงแต่ห้าอย่างนี้เพราะฉะนั้นหาปัญหานั้นคือวิจอบ Google account หรือก็บางคนหลักเจ็ดก็เอาชื่อท่า FRP หลอกเพราะฉะนั้นใครนี่ยังหลังดอสายปัญหาจนบางคนแต่ต้องจุ่มมวยนั้นปัญหา Google account นั่นเองบางจังสำหรับ Huawei นี่ก็เอาจอบที่ปัญหาไปจอบ Samsung account เนี่ยบางจังหากแต่ยมทุกวิดีโอนี้นะสร้างแต่มีปัญหาคลางเหมือนเต้นบางเนี่ยนะเป็นบางคนเช็คบางวันสั้นมาบางเนี่ยอันนี้คือกระสี J7 มากระสี J7 บอประเภท Samsung บางคนเช็คบางวันสั้นมาบางเราเป็นบางคนบางนั้นเวียนโหลดซองหางเลยกระดาษท้าบางนาทีล็อกบาย FRP ล็อกบางต่อมาเวียนโหลดมาสั้นตั้งแต่วิ่งบางยังสมรองเทียดใครเราบางคนแต่โจมาเทศนานั้นเมื่อต้นโดยเฉพาะยังสมหางซาจีทำไมบางคนจุดบางเมาส์บ่าจุดบางเมาส์วินโหลดแต่Samsung J7 ต่อมาหางเลยกระดาษท้า Custom Binary Block by FRP Lock บ่าเนื่องไปแต่บางคนจูปัญหาออกอย่างนี้บางคนแต่ยกโทรศัพท์หรือสมาร์ทโฟนต่างๆนี้แต่เอาเชียงจูโชลในซอฟต์แวร์แต่ฉะนั้นให้โปรแกรมหนึ่งเพื่อการรายที่มันห่างบ่าจังวิดีโอนี้คือที่มวยยมพญาจุนบางโพนต่อคณิตได้จีเนียปราสมาร์ทโฟนได้เหมือนเตยบานยดดังอัมพีปัญหา Google account ระบบ Android บ่ามวยทิศคือพญาจุนบางโพนจีเนียมันจะบอกเพลงเชียงจูโชลโทรศัพท์ในซอฟต์แวร์แต่ออกคณิตพ้องใครเรามีบางโพนนะเหมือนตอนบานดังเหมือนตอนบานยดอัมพีปัญหา FRP หลักนี้ก็ซ้อมเมื่อเตยดังใบเอาไอ้เราแสดงปัญหาเราไปไกลบ้านเตียงเนี่ยมันchỉ chiếng nướng tiếng nét đại chỉ chiêng tại mặt đòn và những chiếc sập bom phun chỉ chiêng đại ban vô đăng nâng ban trên hầm pi pành hai đo sai hầm pi của lock rồi có FRP lock hỏi xôm nơi ở nghiêm sấn và tốc ở các ai bom phun nghiêm sen tiết đại con mình toàn ban vô đăng hầm pi pành hai FRP lock nó đặc biệt có tesna và những chiếc đọc đặc biệt đo sai pành hai ta bom phun cút với những mạch và nếu bây giờ bom phun đo sai pành hai cứ bom phun tay tại chỗ từ cắn recovery មកបាទប៉ុន្តែបញ្ហាអស់នេះវានឹងនៅតែដដែលមានន័យថាបងប្អូន reset factory ឬក៏ hard reset ក៏ដោយក៏វានៅតែចេញបែបនេះដែរដូច្នេះហើយបញ្ហាដែលងាយដល់ស្រ័យបំផុតសម្រាប់បងប្អូនដែលជាជាងបុក program ដែលជាអ្នកធ្លាប់បានប្រើប្រាស់ទូរស័ព្ទប្រភេទ Samsung ហើយធ្លាប់យកប្រើប្រាស់នៅកម្មវិធី Odin យកប្រើនោះខ្ញុំសូមណែនាំប្រាប់បងប្អូនថាវិធីងាយបំផុតក្នុងការដោះស្រាយបញ្ហាជាមួយនឹង Google account នេះបាទដោយសារតែថ្ងៃនេះខ្ញុំបានបង្ហាញអំពី Odin ប៉ុន្តែខ្ញុំនឹងបង្ហាញប្រាប់ពីវិធីក្នុងការដោះស្រាយបញ្ហានេះបាទបងប្អូនគួរតែយកទូរស័ព្ទនេះទៅរាយតែម្ដងទៅបាទមានន័យថាយកទូរស័ព្ទនោះទៅបុក program តែម្ដងទៅគឺមិនបាច់ទៅ factory reset នាំតែចំណាយពេលវេលាអត់ប្រយោជន៍នោះទេព្រោះថាវានឹងមិនមានប្រសិទ្ធភាពឡើយជាមួយនឹង Google account ឬក៏ FRP lock ដូច្នេះហើយអ្វីដែលបងប្អូនគួរធ្វើនោះគឺយកទៅបុក program តែម្ដងជាមួយនឹងកម្មវិធី Odin ប៉ុន្តែនៅពេលដែលបងប្អូនយកទៅបុក program ជាមួយនឹងកម្មវិធី Odin នឹងក៏ដោយក៏បងប្អូននៅតែជួបបញ្ហាដូចគ្នានៅពេលដែលរាយចប់នោះហើយបងប្អូនបាក់ឡើងនៅដដែលបើមិនអញ្ចឹងទេនៅពេលដែលបងប្អូនគាត់ដាក់បុក program ភ្លាមវានឹង load នៅក្នុង Odin ដោយចេញ message ប្រាប់ថាបាទ block by FRP lock ដូច្នេះហើយបងប្អូននឹងមិនអាចធ្វើការបុក program មិនអាចធ្វើការ factory reset បានឡើយបាទអញ្ចឹងវិធីសាស្ត្រមួយទៀតដែលយើងត្រូវធ្វើហ្នឹងគឺដដែលគឺបុក program តាម Odin ដដែលបាទបងប្អូនកុំសង្ឃឹមថាបងប្អូនអាចយកប្រអប់ Octopus យកមករាយដាច់បាទសូម្បីតែបងប្អូនមានប្រអប់ Octopus ហើយក៏ដោយណាក៏បងប្អូនមិនអាចធ្វើការយកមករាយដាច់ដែរបាទបងប្អូនគួរតែយកត្រង់ហ្នឹងព្រោះថាទូទៅបងប្អូនដែលជាជាងបុក program គាត់តែងតែមានប្រអប់របស់នេះបាទគេហៅថា Octopus box ដើម្បីអីដើម្បីយកមករាយទូរស័ព្ទប្រភេទ Samsung នៅពេលដែលវាមានជួបបញ្ហាផ្សេងៗបាទយ៉ាងថ្ងៃនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាការ hard reset ក៏មិនទៅការបុក program តាម Odin ក៏មិនទៅហើយនឹងការរាយជាមួយប្រអប់ហ្នឹងក៏មិនទៅដែរចុះសុទ្ធតើគេធ្វើទៅមិនដើម្បីវាទៅបាទអញ្ចឹងបងប្អូនងាយទេគ្រាន់តែបងប្អូន download នៅកម្មវិធីមួយដែលមានឈ្មោះថា Odin នឹងដដែលក៏ប៉ុន្តែបងប្អូនត្រូវតែទៅរក version ចាស់បាទ
បាទជាទូទៅឥឡូវ version របស់ Odin គឺ 3.11 បាទ 3.12 ទៅហើយដូច្នេះហើយបងប្អូនយក Odin series 3 ឡើងមកណាគឺរ៉ាដាច់ទេណាបងប្អូនសម្រាប់បងប្អូនដែលជាប់ Google account ជាប់ FRP lock ហ្នឹងគឺបងប្អូនត្រូវតែយក Odin series ចាស់បាទគឺ series 1.85 1.87 បាទយក series ចាស់ហ្នឹងមករ៉ាយជាមួយនឹងfile TR ឬក៏ file SMC ដែលតាក់ទងជាមួយនឹង Samsung មកក៏ដូច file តា MD5 ហ្នឹងគឺបងប្អូនគ្រាន់តែយក file ធម្មតាហ្នឹងរ៉ាយជាមួយនឹង Odin ដដែលប៉ុន្តែគ្រាន់តែបងប្អូនហ្នឹងរ៉ាយជាមួយនឹង Odin ដែលមាន version ចាស់គឺ 1.85 ឬក៏ 1.87 ណាដើម្បីដោះស្រាយបញ្ហាមួយនេះបាទខ្ញុំសូមរំលឹកឡើងវិញថាការជាប់ Google account ប្រភេទនេះគឺបងប្អូនមិនអាចដោះស្រាយតាមរយៈ factory reset ទេมันអាចដោះស្រាយបញ្ហាតាមរយៈបុក program តាម Odin series ថ្មីទេឬក៏มันអាចបុក program ជាមួយនឹងប្រភេទប្រអប់ octopus ឡើយបងប្អូននឹងមិនអាចរួចផុតអំពីការ lock របស់ Google account ឡើយដូច្នេះវិធីដែលងាយដោះស្រាយបំផុតនោះសូមជម្រាបសារឡើងវិញម្ដងទៀតថាបងប្អូនគ្រាន់តែទាញយកនៅកម្មវិធី Odin series ចាស់បាទ version ចាស់ 1.85 1.87 ដើម្បីយកមករ៉ាយជាមួយនឹងប្រភេទ J7 J5 ឬក៏ទូរស័ព្ទ Samsung ណាទៀតដែលជាប់ជាមួយនឹង Google account ឬក៏ FRP lock ហ្នឹងគឺបងប្អូននឹងបានសម្រេចហើយនឹងបានប្រើប្រាស់ជាមិនខានបាទនៅវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញអំពីរបៀបនៃការរ៉ាយជាមួយនឹង Odin ចាស់ប៉ុន្តែក្នុងពេលនេះខ្ញុំសូមទូឱកាសបងប្អូនធ្វើការសាកសួរជាសំណួរផងដែរបាទនេះគឺជាវិធីដោះស្រាយបញ្ហាជាមួយនឹង Google account នៅពេលដែលវាបើកមកចេញតែប៉ុណ្ណឹងហើយឲ្យទៅវិញបាទនេះបាទទៅវិញហើយបាទអូខេយើងវិធីដោះស្រាយគឺងាយទេ download version Odin series ចាស់មកយកមករ៉ាយគឺទៅធម្មតាហើយបាទសូម្បីតែ Octopus សូម្បីតែ Odin series ថ្មីក៏អត់ទៅដែរណាបងប្អូនឬក៏ hard reset ក៏អត់ទៅដែរបាទអញ្ចឹងដោយសារតែវីដេអូនេះមានតែប៉ុណ្្នឹងឯងសម្រាប់បង្ហាញបងប្អូនក្នុងថ្ងៃនេះបាទហើយតែថ្ងៃចុងសប្តាហ៍នេះខ្ញុំប្រហែលជាអត់បាននៅភ្នំពេញទេដូច្នេះហើយប្រហែលជាមិនបានចេញវីដេអូទៀតទេអញ្ចឹងប្រហែលជាថ្ងៃសៅរ៍អាទិត្យហ្នឹងគឺអត់មានវីដេអូកុំឆ្ងល់អីដោយសារតែអត់បាននៅភ្នំពេញបាទអញ្ចឹងមួយទៀតគឺសូមជម្រាបជូនដំណឹងដល់បងប្អូនទាំងអស់គ្នាដែលជាអ្នកបុក program ក៏ដោយដែលជាអ្នកមិនទាន់ចេះបុក program ក៏ដោយចង់ថែមជំនាញចង់ចេះជំនាញផ្នែកបុក program ចំនួនថ្មីនៅ IT អស្រ័យនោះបងប្អូនអាចធ្វើការតាក់ទងមកកាន់លេខទូរស័ព្ទ 096 30 40 900 096 700 778បាទបញ្ហាដែលយើងដោះស្រាយនោះគឺតាក់ទងជាមួយនឹង smartphone ទូទៅមិនត្រឹមតែ Apple Samsung LG Sony Sky ទេគឺយើងមានប្រព័ន្ធ MTK ដូចជាពួក Nokia 7 បាទ Nokia Lumia ឬក៏ Nokia XL ដែលប្រើ Android ឬក៏ប្រភេទផ្សេងៗទៀតដែលតាក់ទងជាមួយនឹង smartphone អីច្រើនមែនទែនដូចជាពួក MTK ហ្នឹងមាន Singtech iNovo បាទមាន Dell មាន Asus មាន Asus ហើយផ្សេងៗហ្នឹងក៏ពួកយើងបង្រៀនបងប្អូនក្នុងការបុក program ផងដែរមិនតែប៉ុណ្ណោះពួកយើងនឹងបន្ថែមនៅជំនាញថ្មីមួយទៀតសរុបជាមួយខ្ញុំនឹងតែម្ដងគឺខ្ញុំនឹងបង្រៀនបងប្អូនឲ្យចេះប្រើប្រាស់ប្រអប់អស់នេះក្នុងការបុក program ផងដែរអញ្ចឹងបងប្អូនមករៀនគឺបងប្អូនចេះពីរប្រភេទគឺទី1បងប្អូនចេះបុក program ទូទៅតាក់ទងទូរស័ព្ទជិត30មុខទី2បងប្អូនទទួលបាននៅprogram របស់ទូរស័ព្ទទាំងស្រុងដោយ free បាទទទួលបានវីដេអូទុកតែមើលថ្ងៃក្រោយដោយ free ហើយនឹងរបៀបនៃការប្រើប្រាស់ប្រអប់នេះផងដែរបាទបងប្អូនដែលមានបំណងចង់សិក្សាជំនាញជួសជុលកម្មវិធីទូរស័ព្ទផ្នែកបុក program គឺតម្លៃត្រឹមតែ$100តែប៉ុណ្ណោះសម្រាប់បងប្អូនដែលចេះបុក program ហើយចង់ថែមជំនាញផ្នែកដោះគោប្រទេសបណ្ដាខោតម្លៃនៃការសិក្សាក៏ត្រឹមតែ$100តែប៉ុណ្ណោះចំពោះបងប្អូនដែលមកពីតាមបណ្ដាខេត្តបងប្អូនអាចមកស្នាក់នៅទីនេះផ្ទាល់តែម្ដងមួយជិះមកចប់កម្មវិធីហ្នឹងគឺតម្លៃត្រឹមតែ$10,000តែប៉ុណ្ណោះអញ្ចឹងបងប្អូនដែលមានបំណងចង់សិក្សានៅផ្នែកណាមួយអាចតាក់ទងតាមលេខទាំងពីរខ្សែដែលខ្ញុំបានរៀបរាប់បាទខ្ញុំសូមរៀបរាប់ខ្សែថ្មីគឺ096 30 40 900 096 700 ទីតាំងរបស់យើងខ្ញុំនៅកែងខាងកើតជាប់នឹងផ្សារធំទូសង្កែបាទអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតខ្ញុំបាទតារា Finance